វត្តមានដំបូងរបស់តារារ៉េបលោកវ៉ាន់ដានៅក្នុងពិធីបញ្ចប់ព្រឹត្តិការណ៍កីឡាអូឡាំពិកធ្វើឲ្យអ្នកគាំទ្រមានមោទនភាពជាខ្លាំងមិនមានលេខព័ត៌មានច្រើនតែស្ងាត់ស្ងាត់តារារ៉េបលោកវ៉ាន់ដាបានបង្ហាញវត្តមាននៅក្នុងកម្មវិធីបិទបញ្ចប់ព្រឹត្តិការណ៍កីឡាអូឡាំពិកលើកទី33នៅទីក្រុងប៉ារីសប្រទេសបារាំងយ៉ាងអស្ចារ្យដែលធ្វើឲ្យមហាជនជាពិសេសធ្វើឲ្យអ្នកគាំទ្រតារារ៉េបរូបនេះមានមោទនភាពនិងរំភើបជាខ្លាំងពិតជាធ្វើឲ្យแฟนៗមានការភ្ញាក់ផ្អើលគ្រប់គ្នាព្រោះថាកាលពី2ថ្ងៃមុនគេបានឃើញលោកវ៉ាន់ដាបានចែករំលែកនៅរូបភាពនៅក្នុង Story ពីការធ្វើដំណើរទៅប្រទេសបារាំងតែយ៉ាងណាលោកមិនបានបញ្ជាក់ថាទៅក្នុងគោលបំណងអ្វីឡើយតែស្ងាត់ស្ងាត់នៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យពិធីបិទបញ្ចប់កីឡាអូឡាំពិកលើកទី33គេបើជាបានឃើញវត្តមានរបស់លោកវ៉ាន់ដានៅលើឆាកដ៏អស្ចារ្យក្នុងនាមជាសិល្បករខ្មែរដែលមានប្រជាប្រិយភាពម្នាក់ផងដែរបើក្រឡេកមកមើលការតុបតែងខ្លួនរបស់លោកក៏សមសួននិងស្រស់សង្ហាជាមួយនឹងការច្នៃម៉ូដសម្លៀកបំពាក់ហូលខ្មែរយ៉ាងស្រស់ស្អាតពីសំណាក់តាក់ដៃច្នៃម៉ូដដ៏មានទេពកោសល្យរបស់លោកណុកតានេអ្នកគាំទ្រជាច្រើនសុទ្ធតែបង្ហាញពីក្តីរំភើបចំពោះវត្តមានរបស់រ៉ារ៉េវ៉ាន់ដានៅក្នុងកម្មវិធីបិទបញ្ចប់កីឡាអូឡាំពិកគ្រប់គ្នាព្រោះដឹងស្រាប់ហើយថាលោកវ៉ាន់ដាត្រូវបានគេចាត់ទុកថាជាតារារ៉េបដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសប្រទេសអាស៊ីតែម្ដងបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីភ្ញាក់ផ្អើលក៏ដូចជាចាប់អារម្មណ៍ខ្លាំងទៅនឹងតារាចម្រៀងរ៉េបរបស់កម្ពុជាស្ងាត់ស្ងាត់លោកវ៉ាន់ដាស្រាប់តែបង្ហាញការច្រៀងសម្ដែងនៅក្នុងកម្មវិធីបិទបញ្ចប់ព្រឹត្តិការណ៍កីឡាអូឡាំពិកដែលធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលនិងមានមោទនភាពខ្លាំងដែលមានតារាខ្មែរបានសម្ដែងនៅអន្តរជាតិបែបនេះពិតជាគួរឲ្យសរសើរនិងមោទនភាពខ្លាំងមែនទែនអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ